រដ្ឋទេคล้ายទៅជាប្រជាពលរដ្ឋមួយមានអំណាចពីខាងក្នុងគោល3គេបង្រៀនប្រជាពលរដ្ឋគេគោល3បងប្អូនស្ដាប់យកទៅត្រេះរិះពិចារណាមើលថាតើគេបង្រៀនប្រជាពលរដ្ឋគេត្រូវអត់ដើម្បីឲ្យប្រជាពលរដ្ឋគេទៅជាមនុស្សលែងខ្លាចមនុស្សក្លាហានណាគេបង្រៀនប្រជាពលរដ្ឋគេ3ទី1គេបង្រៀនប្រជាពលរដ្ឋគេពីច្បាប់នៃប្រទេសគេឲ្យប្រជាពលរដ្ឋហ្នឹងយល់ពីច្បាប់និយាយពីច្បាប់គឺដឹងមកច្បាប់ល្មមល្មមមិនច្បាប់ទាំងអស់ទេច្បាប់ធំធំវាល្អិតអានឹងយើងត្រូវការអ្នកច្បាប់ឬត្រូវការមេធាវីប៉ុន្តែច្បាប់ចរាចរណ៍ច្បាប់អភិបាលច្បាប់លក់ផ្ទះទិញផ្ទះច្បាប់ល្មមល្មមច្បាប់ដីធ្លីច្បាប់អីអីប្រជាពលរដ្ឋអ៊ីស្រាអែលត្រូវតែដឹងគេបង្រៀនប្រជាពលរដ្ឋគេឲ្យយល់ពីច្បាប់ព្រោះគេយល់ថាកាលណាប្រជាពលរដ្ឋអត់យល់ប្រជាពលរដ្ឋចេះខ្លាចចេះខ្លាចដល់ពេលប្រជាពលរដ្ឋយល់វាមានអំណាចពីខាងក្នុងវាហ៊ានតតាំងជាមួយរដ្ឋាភិបាលតតាំងជាមួយនឹងអ្នកដតីព្រោះអីព្រោះវាយល់ទី1គេបង្រៀនប្រជាពលរដ្ឋគេពីច្បាប់ទី2គេបង្រៀនប្រជាពលរដ្ឋគេអំពីបុព្វហេតុនៃការរស់ឲ្យប្រជាពលរដ្ឋគេយល់អំពីបុព្វហេតុនៃការរស់ទាំងអស់ពេលគេបញ្ជូនកូនគេទៅសាលាពេលគេស៊ីបាយទល់មុខកូនគេគេចេះបញ្យល់កូនគេអំពីបុព្វហេតុនៃការរស់យល់ទេមកដល់ពេលប្រជាពលរដ្ឋដែលយល់ពីច្បាប់ផងយល់ពីរបៀបនៃការរស់ផងប្រជាពលរដ្ឋនឹងមានអំណាចក្នុងផ្លូវចិត្តហ្មងស្អកខ្លាចគេទេសំបីតដាទៅស្រុកក្រៅស្អកខ្លាចគេដែរវាយល់វាចេះវាដឹងដល់ពេលទី3ឲ្យយល់ពីច្បាប់នៃលុយហើយច្បាប់នៃលុយគេនិយាយថាតាមការកត់សម្គាល់របស់គេមនុស្សមិនមែនក្រព្រោះរលុយម្បានទេអ៊ីស្រាអែលគេនិយាយចឹងគេថាបញ្ហារបស់មនុស្សមិនមែនរឿងបញ្ហារលុយទេគឺបញ្ហាទុកដាក់លុយនិងការចាត់ចែងលុយអានេះគឺជាបញ្ហារបស់មនុស្សគេថាឃើញនឹកក្រច្រើនណាស់ដែលចាយលុយខ្ជះខ្ជាយអត់ចេះរបៀបនៃការចាយលុយបញ្ហាធំជាងគេបំផុតតែគេមើលឃើញថាមនុស្សទៅជាអ្នកក្រគឺមនុស្សវាអត់ចេះចាត់ចែងលុយមិនមែនមនុស្សអត់ចេះរកលុយទេមនុស្សច្រើនណាស់តែធ្វើការឲ្យគេបានលុយរួចហើយអត់ដឹងយកលុយនឹងមកធ្វើអីដើម្បីពង្រីកលុយទៀតវាអត់មានផែនការច្បាស់លាស់ប៉ុន្តែអាត្រង់ចំណុចហ្នឹងខ្ញុំអត់បន្ទោសបងប្អូននៅក្នុងស្រុកខ្មែរទេហើយខ្ញុំអត់បន្ទោសហ្នឹងមិនដោយកម្មសខាតែកុំបន្ទោសអាជីវរដ្ឋកុំបន្ទោសមន្ត្រីរាជការកុំបន្ទោសលោកប៉លីសក៏យកលុយប៉លីសនឹងអត់ខុសទេអ្នកដឹកនាំទេខុសខ្ញុំមិនអត់បន្ទោសយ៉ាងនេះស្ថានភាពពិតมันគួរឲ្យបន្ទោសបងប្អូនមែនសពថ្ងៃនៅក្នុងស្រុកខ្មែរបងប្អូនឱកាសនៃការឆក់យកភាពជាអ្នកមានបានហ្នឹងវាអត់ស្មើគ្នានៅក្នុងសង្គមខ្មែរអត់ស្មើគ្នាទេខ្ញុំឃើញសាលាគេបង្រៀនជោគជ័យគ្រូវាបង្រៀនពីរបៀបនៃការរលុយធ្វើម៉េចឲ្យជោគជ័យប៉ិនវាបង្រៀនចំហ្នឹងណាប៉ិនដល់ពេលផ្លូវវាដើរផ្សេងផ្លូវវាដើរអាគ្រូវាហ្នឹងវាបង្រៀនយើងចេះប៉ិនដល់ពេលផ្លូវវាដើរវាសោកអ្នកធំវាតកៀកអ្នកធំដើម្បីបានផ្កាយនេះផ្កាយនោះបង្អួតកូនសិស្សវាផ្លូវដែលវាដើរផ្សេងអញ្ចឹងហើយបានកូនសិស្សនឹងក្រោយពេលរៀនហ្នឹងមិនដែលឃើញណាទៅជាអ្នកមានសោះខ្ញុំឃើញកូនសិស្សខ្លះវាលក់សភៅខ្លាយទៅជាអ្នកមានហើយសភៅវាសុទ្ធតែសភៅមេកំណត់ខ្លាយទៅជាអ្នកមានស្អីស្អីសុទ្ធតែអ្នកមានខ្ញុំថាអូនណាហើយលក់សភៅហ្នឹងហើយមានអៀនខ្លួនហ្នឹងអត់ហ៎ហើយកាន់សុទ្ធតែរបស់ធ្វើឲ្យខ្លួនឯងទៅជាអ្នកមានហ្នឹងមិនឃើញឯងទៅជាអ្នកមានសិនទៅហ៎ហើយធ្វើឲ្យខ្លួនឯងទៅជាអ្នកមានសិនទៅបើខ្លួនឯងកាន់អាកម្ពីធ្វើខ្លួនឲ្យទៅជាអ្នកមានហើយវាអត់មានផងនេះសួរទៅឲ្យគេទៅមើលសភៅនឹងមួយក្បាលពីរក្បាលទៅជាអ្នកមានមិនកើតអូនណាវាអត់ទៅរួចហេតុអីបានសង្គមខ្មែរអ្នកមានទេពកោសលរួចហើយអត់អាចឆក់យកឱកាសខ្លាយទៅជាអ្នកមានបានពីព្រោះឱកាសវាអត់ស្មើគ្នាកូនអ្នកមានមិនចាំបាច់រកស៊ីអីទេគេធ្វើច្បាប់ដើម្បីការពារកូនរបស់គេហ្មងចំណែកយើងវិញទៅបីឆ្លាតប៉ុណ្ណាក៏ដោយបងប្អូនអត់អាចទៅជាអ្នកមានកើតទេសុខខ្មែរបងប្អូនណាឃើញសុខខ្មែរយើងទៅជាក្រខ្ញុំពិនិត្យមើលសេដ្ឋកិច្ចសុខខ្មែរខ្ញុំថាអត់ចម្លែកទេសុខគេដែលគេទៅជាអ្នកមានណាបងប្អូនសេដ្ឋកិច្ចរបស់គេកើតមកពីគំនិតស្នៃប្រឌិតច្រើនមែនទែនបងប្អូនកើតពីគំនិតស្នៃប្រឌិតមុខរបរមួយមួយសុទ្ធតែគំនិតស្នៃប្រឌិតទាំងអស់បើករោងចក្រផលិតនេះផលិតនោះសុទ្ធតែអត់មានពីណាមានរូបមន្តរបស់វាគឺរូបមន្តចម្លែកចម្លែកតែវាសាវជ្រាវឃើញលក្ខណៈពិសេសអាចប្រកួតប្រជែងនៅទីផ្សារអ៊ីស្រាអែលមិនត្រឹមតែលក់ចំនួនទេបងប្អូនណាវាសាវជ្រាវរករបៀបរស់ស៊ីមួយឃើញវាលក់អានឹងទៀតវាលក់អារបៀបរស់ស៊ីនឹងទៀតស្រុកគេតែគេច្នៃប្រឌិតអំពីរបៀបនៃការផលិតទំនើបតម្លៃថោកគុណភាពល្អណែស្រុករីចម្រើនអញ្ចឹងដល់ពេលស្រុកខ្មែរបងប្អូនមើលមើលអ្នកមានស្រុកខ្មែរលក់ដីលក់ដីគឺអីដែលទៅមានការបងប្អូនស្រុកហ្នឹងទៅមានការវាមានតែបកគលលក់ដីហ្នឹងឆក់ឱកាសលាច់ឆក់ឱកាសកើតអញ្ចឹងទៅណាស្រុកអញ្ចឹងអត់មានទេបងប្អូនស្រុកដែលមានណាគឺសេដ្ឋកិច្ចវាផ្ដោតទៅលើការច្នៃប្រឌិតហ្មងបជាពរដ្ឋនឹងគូថារីចម្រើននៅលើការច្នៃប្រឌិតហ្មងមូលដ្ឋានពាណិជ្ជកម្មរបស់វាមួយមួយគឺប្រកួតប្រជែងដោយការច្នៃប្រឌិតហ្មងស្រុកណាដែលមានការច្នៃប្រឌិតអញ្ចឹងសេដ្ឋកិច្ចវារឹងមាំហើយរីចម្រើនខ្លាំងណាបងប្អូនស្រុកខ្មែរមានអ្នកមានខ្លះលក់ដីបងប្អូន
នលក់ដីពួកជេដីលក់ដីទិញតានេះដាក់ទៅនោះហើយទិញនឹងទៀតសតនៅស្រុកគេជាប់គុកងាប់បងប្អូនរដ្ឋាភិបាលផងធ្វើស្ពានកន្លែងហ្នឹងតាផងធ្វើស្ពានកន្លែងហ្នឹងវាប្រមូលកូនប្រមូលចៅវាទៅទិញរួចស្រេចតាទិញអត់បានស្ពាននឹងវាងទៅធ្វើកន្លែងផ្សេងហើយអត់មានទិញកន្លែងហ្នឹងទេគុំសង្ឃឹមថាយើងចំ1000ដងតន់ចំទេប៉ិនបងប្អូនវាចំរហូតគឺឯងមិនមានឱកាសវាអត់ស្មើគ្នាស្រុកគេបងប្អូនបែកធ្លាយគម្រោងរបស់រដ្ឋជាប់គុកជាប់គុកអាណាធ្វើឲ្យបែកធ្លាយគម្រោងអភិវឌ្ឍរបស់រដ្ឋក្នុងការអភិវឌ្ឍកន្លែងហ្នឹងទៅទិញដីទិញអីមុនហ្នឹងអូយបងប្អូនជាប់គុកងាប់ស្រុកខ្មែរអត់ទេគម្រោងអភិវឌ្ឍកន្លែងណាអ្នកធំទិញមុនអស់លីឲ្យតែដីហ្នឹងប្រជាប្រដ្ឋនៅកន្លែងហ្នឹងអត់ព្រមលក់វាតអភិវឌ្ឍកន្លែងផ្សេងបើមិនចឹងឯងគៀបទិញទាល់តែបានអាចឹងចឹងបានមានណាបងប្អូនអាចឹងបានមានហើយតែស្រុកណាមានអ្នកមានធឺហ្នឹងបងប្អូនគឺថាយើងលះហាហ្មងយើងលះហាបងប្អូនចំណាំមើលតាមុខលបកន្លែងណាដែលគេបើកទៅអ្នកនៅជុំវិញលះហាអានឹងមុខលបបំផ្លាញស្រុកទេហើយមុខលបណាដែលតដោទីកន្លែងហ្នឹងទៅគេមានណាឧបមាថាយើងទៅលក់ជីកន្លែងហ្នឹងហើយមានតែអ្នកលក់ជីហ្នឹងអាអ្នកប្រើជីជុំវិញហ្នឹងលាយអស់អាមុខលបអញ្ចឹងមុខលបលក់ស្រាលក់អីអញ្ចឹងណាអាខ្លួនឯងមានបើអាជុំវិញអាលាយឲ្យតែស្រុកណាសបោអាមុខលបអញ្ចឹងស្រុកណានេះចំណានទេហើយរត់គេមើលអញ្ចឹងបងប្អូនគេមើលណាបើអ្នកណាមួយមានពាណិជ្ជកម្មមួយតែធ្វើឲ្យជុំវិញហ្នឹងវារីកចម្រើនណារត់ថាសឹងតែអត់យកពុនហើយឲ្យលុយខ្ចីអត់យកការប្រាក់ទៀតឲ្យឯងរីកចម្រើនទៅវារីកចម្រើនដល់ជុំវិញផងតែស្រុកខ្មែរអត់អញ្ចឹងទេតែមានអ្នកមាននៅកន្លែងហ្នឹងមួយអាចជុំវិញហ្នឹងចាំតែលះហាមទាំងអស់តែបងប្អូនចាំមើលលះហាមទាំងអស់តែស្រុករបៀបហ្នឹងហើយរករីកចម្រើនអត់ឃើញទេស្រុកខ្មែរយើងខ្ញុំអត់បន្ទោសប្រជាពលរដ្ឋត្រង់ទៅនឹងបងថាឱកាសរបស់កូនខ្មែរវាអត់ស្មើគ្នាអ៊ីស្រាអែលវាបង្រៀនកូនវាពីច្បាប់នៃការចាត់ចែងលុយផែនការនៃការរកស៊ីរបស់វាមួយមួយបងប្អូនវាច្បាស់ណាស់បងប្អូនវាច្បាស់ណាស់បើវាខ្ចីលុយទៅធនាគារមកវាធ្វើឡើងល្អិតហ្មងលុយនឹងបុកទៅធនាគារទៅធនាគារត្រែងតែធ្វើអត់មានខុសដូចផែនការវាធ្វើអញ្ចឹងអញ្ចឹងហើយបានជនជាតិអ៊ីស្រាអែលគេកម្រឃើញអ្នកក្រណាស់លើលោក1000នាក់បងប្អូនខ្ញុំថាមិនមែន100 1000នាក់អត់ទាន់មានអ្នកស៊ីឈ្នួលគេមួយឯងសឹកតែមានមុខលបរស៊ីដល់ខ្លួនឯងទាំងអស់ជនជាតិមួយនឹងហើយមិនមែនឆ្លាតដូចចិនទេណាចិនអាកកគេឆ្លាតអ៊ីស្រាអែលឆ្លាតឲ្យគេរស់ផងដោយវាមានទ្រឹស្ដីមួយថាអ្នកទាំងអស់គ្នារស់បានខ្ញុំរស់មែនអ្នកទាំងអស់គ្នាងាប់ក៏ខ្ញុំរស់ហេអារស់អញ្ចឹងអត់មានស្ថិរភាពទេតែអ្នកទាំងអស់គ្នាជាអ្នកទិញខ្ញុំងាប់ក្រខ្ញុំរស់តែឯងរស់អញ្ចឹងអត់មានស្ថិរភាពទេបាទគ្រឹះនៃពាណិជ្ជកម្មគឺការស្មោះត្រង់ឃើញទេអ៊ីស្រាអែលគឺការថ្មោះត្រង់ឲ្យគេរស់ផងឲ្យគេបានរីកចម្រើនពីការងាររបស់យើងផងអានឹងការងារនឹងរីកចម្រើនយូរអីស្រាអែលដើម្បីឲ្យប្រជាពលរដ្ឋរបស់គេមានអំណាចក្នុងផ្លូវចិត្តគេបង្រៀនគោល3ហ្នឹងទី1ច្បាប់របស់ប្រទេសទី2ច្បាប់នៃជីវិតតើជីវិតរស់នៅក្នុងបបផែនអ្វីនិងទី3គឺរបៀបនៃការចាត់ចែងលុយកាក់ខ្មែរយើងហ៎បងប្អូនអ្នកខ្លះមានគ្រួងសំសំហ្មងបានលុយមករកស៊ីអីទេសំទុកសំទុកសំទុកអ៊ីស្រាអែលឃើញសោចងាប់សោចងាប់អាមានអញ្ចឹងគេមិនហៅមានទេបងប្អូនមានវាចេះចាត់ចែងលុយវាទៅធ្វើឲ្យមានប្រយោជន៍ទៀតណាបងប្អូនទៅមានប្រយោជន៍ទៀតតែហៅតែមានប្រយោជន៍ហ្នឹងគឺយើងក៏បានផងអ្នកដតីក៏រួចដោយសារយើងផងរត់ស្រុកគេគេមើលឃើញពាណិជ្ជកម្មណាដែលមានលក្ខណៈអញ្ចឹងគេជួយហ្មងស្រុកខ្មែរបងប្អូនហើយរស់តាមតម្រាយវាទៅហើយសឹកតែដឹកនាំក្រោមគតិបណ្ឌិតភ្លឺស្វាងទៅយកកម្មាចងមុខបងប្អូនថារួចដើរមុខគេអាអ្នកតាមក្រោយស្រេចទេវតាតិកតុកមានរឹកអស្ចារទេវតាតិកតុកមានរឹកអស្ចារបងប្អូនដែរឃើញទេរឿងចិនអាទេវតាខាងមុខខ្វាក់ភ្នែកទេទេវតាតិកតុកមានរឹកអស្ចារក្រោយចេះតែស្រេចហើយអាខាងមុខហ្នឹងយកកម្មាចងភ្នែកបងងឹតឈឹងដើរទៅសតអភិវឌ្ឍមានការរីចម្រើនណាអភិវឌ្ឍមានការរីចម្រើនណាអូយម្ចាស់ថ្លៃអើយម្ចាស់ថ្លៃនឹងនិយាយថាម៉េចទេបងប្អូនដូចខ្ញុំនិយាយខាងដើមអញ្ចឹងទៅមួយម៉ាត់ងាប់បងប្អូនខ្ញុំក៏សុកចិត្តស្រេចតែប្រមាថហើយអងប់ទឹកពួកអីពួកងប់អត់បាននិយាយអត់សមស្របជាមួយនឹងមេអ្នកស្កាបរបស់ខ្លួនទេខ្ញុំសូមចាប់ញ៉ាំរំព្រៀនដំបងរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណ